បាទជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទស្វាគមន៍ថ្ងៃនេះមកញ៉ាំបាញ់ឆៅទាំងអស់គ្នាបងប្អូនបាទបាញ់ឆៅយកធំធំណាបងប្អូនមុននឹងជួដល់វីដេអូសង្ឃឹមពុកម៉ែបងប្អូននឹងជួយឡាយជួយ Subscribe ឆានែលខ្ញុំបាទម្នាក់មួយផងបាទបងប្អូនចំពោះប្លាយផងដែរបាទមានសាឡាត់ស្រួយមានជីបាទបាទរៀបចំញ៉ាំទាំងអស់គ្នាបងប្អូនបាទទស្សនាទាំងអស់គ្នាបាទបាញ់ឆៅនេះដ៏តបញ៉ាំជាមួយប្លាយបាញ់ឆ្ងាញ់បងប្អូនមកគ្នាបាទដាក់ជាមួយប្លាយទឹកត្រីកោះកុងយើងទេហឹរៗមកបងប្អូនបាទជាតិមែនទែនមើលតែមាត់ក៏ដឹងថាឆ្ងាញ់ដែរបងប្អូនបាទញ៉ាំទាំងអស់គ្នាបងប្អូនបាទ
Dude, my mom is. Thank you.